បណ្ដាញសង្គមណាណាព្រមអត់មើលទាំងអស់គ្នាមើលជួយគិតគ្នាមើលឲ្យឈប់លេងអត់លេងទៅវាប៉ះហើយហើយធម្មតាប្អូននេះប្អូនអើម្ដាយមីងនាយករដ្ឋមន្ត្រីហើយប្អូនប្រធានព្រឹទ្ធសភាហើយធ្វើនយោបាយវាប៉ះអញ្ចឹងណាហើយយើងមិនជួយទុកមិនបើឲ្យពួកវាជេរយើងចងយើងជេរទៅជេរតែតកូលហ៊ុនហ្នឹងហើយខ្ញុំហ៊ុនដែរបើខ្ញុំអត់ហ៊ុនខ្ញុំអត់អីទេប៉ុន្តែឯងវាតកូលហ៊ុនដែរអញ្ចឹងអ្នកដែលធ្វើអ្វីផ្សេងផ្សេងគួរតែគិតពិចារណាតើអ្វីនេះមានយុទ្ធធម៌មានតម្លាភាពនេះឲ្យអ្នកទុនខ្សោយមួយទៀតថ្ងៃមុនដូចរឿងបញ្ហាអឺបុកស្លាប់ហ៎បុកស្លាប់ហើយចូលមកស្រែកថាអយុត្តិធម៌ណាស់អយុត្តិធម៌ណាស់នោះហើយមានក្មេងៗทั้งអាណត្តិក្រោយអត់បោះឆ្នោតឲ្យទេនេះគ្មានទេយុត្តិធម៌សម្រាប់រាជទុនខ្សោយក្មួយអាពេលនោះម្នាក់នោះនៅជាប់គុកទេហើយតឡាការក៏គាត់មិនតាន់កាត់យ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែនៅការឃុំឃាំងទេអញ្ចឹងក្មួយកុំខឹងគោវាយអាទាយល់ទេយល់ទេហើយខ្ញុំគោសុំសាពះហើយសាពះទៀតសុំឲ្យផ្លូវច្បាប់មានយុត្តិធម៌ឲ្យស្មើភាពគ្នាស្ដេចមន្ត្រីសេដ្ឋីអ្នកមានអ្នកក្រខ្ញុំគេឲ្យមានណាស្មើភាពគ្នាផងណាស្មើភាពភាពដូចថាម្រាម5នឹងខំមកឈឺដូចគ្នាទៅកុំមានផ្លាកបញ្ជាផ្លាកចេញមកថាងាប់ហើយរស់វិញអត់ប៉ះបានកុំអញ្ចឹងបានផ្លាកបញ្ជាបានយន់នេះហើយដែលដើររាឆានគ្រប់កន្លែងធ្វើបាបគេវាខូចឥទ្ធិពលដល់ថ្នាក់ដឹកនាំដែលថ្នាក់ដឹកនាំខំអាណិតអាសូរណាថ្នាក់ដឹកនាំខំអាណិតអាសូរអញ្ចឹងដើម្បីជៀសវាងនឹងការពារឲ្យថ្នាក់ដឹកនាំដែលគាត់អាណិតស្រឡាញ់យើងដែលគាត់គោរពអាណិតនៅវិញ្ញាណក្ខន្ធដែលឪយើងបានចែកឋានទៅអញ្ចឹងយើងជាកូនត្រូវការពារយន់នឹងនេះអាសូរយន់នឹងផងកុំបានផ្លាកបញ្ជាហើយទៅរាឆានគ្រប់កន្លែងសុំតែប៉ុណ្្នឹងឯងសុំតែប៉ុណ្្នឹងហើយក៏សុំដល់ថ្នាក់ដឹកនាំនៅក្រសួងមហាផ្ទៃពិនិត្យនៅក្នុងបញ្ហាហ្នឹងផងហើយសុំកុំឲ្យគាត់កាន់អាវុធអាកំភ្លើងបាញ់នេះនោះខ្ញុំសួរខាងច្បាប់ខុសមានតែអង្គរៈទេដែលមានសិទ្ធិអាតកណ្ដុងបាញ់អត់លឺនោះហើយសុំអាដាមជួយមើលតែប៉ុណ្្នឹងខ្ញុំសុំតែយុត្តិធម៌សម្រាប់ជនរងគ្រោះទេចំពោះបុគ្គលខ្ញុំខ្ញុំការពារអ្នកដែលរងគ្រោះអ្នកដែលទន់ខ្សោយថ្ងៃមុននេះខ្ញុំបានទៅឈរនៅមុខសាលាយុត្តិធម៌នៅខេត្តនោះខ្ញុំថាទៅស្រូបយកនេះមន្តអាគមយុត្តិធម៌ដាក់ក្នុងខ្លួនឲ្យច្រើនដើម្បីឲ្យខ្ញុំមានភាពយល់ដឹងនិងភាពអនុគ្រោះនិងភាពជួយនេះដល់បងប្អូនកូនក្មួយដែលរងអយុត្តិធម៌ខ្លះខ្ញុំជួយតែអ្នករងអយុត្តិធម៌ទេអ្នកដែលធ្វើអាក្រក់ខ្ញុំអត់ការពារទេចំពោះបុគ្គលខ្ញុំនេះអត់ណាខ្ញុំអត់ហើយមុននឹងបញ្ចប់នេះខ្ញុំនិយាយច្រើនហើយខ្ញុំក៏មុននឹងបញ្ចប់ខ្ញុំក៏សូមលើកដៃបួងសួងសូមទស្សបារមីព្រះអង្គទាំង 84000 ធម្មខណ្ឌតាមថែអាសាដល់បងប្អូនកូនក្មួយញាតិពធឯអាដាមលោកទាវទាំងអស់សូមសុខសូមចម្រើនធ្វើដំណើរទីចិត្តទីឆ្ងាយជើងគោកជើងអាកាសជើងទឹកសូមសុខសុវត្ថិភាពទាំងអស់ពិសេសសូមឲ្យសុខភាពល្អទាំងអស់គ្នាដើម្បីរស់ក្រោមដំបូលសន្តិភាពមើលឃើមើលទៅមុខថាអាណាអាក្រក់វាជាប់គុកអត់សូមអស់